សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានកីឡាជាតិកីឡាករអាតពូនតូចបានចាក់ចេញពីសាលាបាល់ទាត់ជាតិបាទីមកចូលរួមជាមួយនឹងអាយុក្រោម17ឆ្នាំវិសាខាកីឡាករលេងក្នុងតំណែងខ្សែបម្រើមានឥតអាតអូនតូចបានសម្រេចចេញពីជំរំវឹកហាត់សាលាបាល់ទាត់ជាតិបាទីខេត្តតាកែវដើម្បីបានមកចូលរួមជាមួយនឹងក្រុមយុវជនក្រោមអាយុ17ឆ្នាំរបស់ក្លឹបបាល់ទាត់វិសាខានៅក្នុងលីគកម្ពុជារបស់កម្ពុជាកាលពីពេលថ្មីៗនេះកីឡាករមានប្រភពចេញមកពីខេត្តរតនគិរីរូបនេះបានរៀបរាប់ពីហេតុផលដែលចូលរួមជាមួយនឹងក្លឹបវិសាខាដែលមានលោកហុកសុជីវ័នជាគ្រូបង្វឹកថាខ្ញុំមកទីនេះដោយសារខ្ញុំមើលឃើញភាពងាយស្រួលក្នុងការវឹកហាត់រៀនសូត្រនិងមានការគ្រប់គ្រងច្បាស់លាស់និយាយរួមទៅកន្លងមកនេះក្លឹបនេះទើបតែបង្កើតមែនតែមានគុណភាពនិងការរៀបចំបានល្អដូច្នេះទើបខ្ញុំសម្រេចចិត្តមកចូលរួមជាមួយនឹងវិសាខាខ្សែបម្រើកណ្ដាលវ័យ16ឆ្នាំដដែលបានបន្តថាការចូលមកលេងជាមួយនឹងអុយ17វិសាខាដោយសារខ្លួនចង់ពង្រឹងមូលដ្ឋានគ្រឹះបាល់ទាត់របស់ខ្លួនឲ្យកាន់តែល្អប្រសើរម្យ៉ាងទៀតដោយសារខ្លួននៅក្មេងនិងមានការជជែកជាមួយនឹងក្រុមការងារគ្រូផងអូនតូចក៏បានកំណត់គោលដៅ2ឆ្នាំដើម្បីអភិវឌ្ឍសមត្ថភាពបន្ថែមជាមួយនឹងក្រុមអុយ17វិសាខាតែរូបគេក៏បានបដិញ្ញានឹងព្យាយាមបង្ខាត់ឲ្យកាន់តែខ្លាំងដើម្បីសម្រេចគោលដៅមុនការកំណត់មកដល់សម្រាប់អាតអ៊ុនតូជាកីឡាករម្នាក់ក្នុងចំណោមកីឡាករ6នាក់ដែលផ្ទេរពីសាលាបាល់ទាត់ជាតិបាទីមកកាន់ក្លឹបវិសាខាក្រោយសហព័ន្ធកីឡាបាល់ទាត់កម្ពុជាប្រកាសរំសាយកីឡាករចំនួន16នាក់កាលពីពេលថ្មីៗកន្លងទៅដោយក្នុងនោះគឺមានកីឡាករ5នាក់ត្រូវចូលរួមជាមួយនឹងក្រុមធំរួមមានកីឡាករទៀតកំពេងទូចកំឆាយផុនតៃនិញឡុងមេងហាវនិងអ្នកចាំទីកុងពីលុតក៏សូមបញ្ជាក់ផងដែរថាកីឡាករខ្សែបម្រើកណ្ដាលវ័យ16ឆ្នាំអាតអូនតូចក៏ជាកីឡាករយុវជនរបស់ក្រុមជម្រើសជាតិកម្ពុជាផងដែរហើយកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Cellphone Technology